Enter Wonder នៅទឹកខាងក្រៅគូទី2គឺជាគូប្រកួតវគ្គផ្ដាច់ព្រាត់ចំណាត់ថ្នាក់លេខ1នឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ2015ទី4ការប្រកួតជាបន្តទៀតទឹកទី4ហើយដាក់ចូលស្រួលអើយគាត់ពេលវេលាសម្រាប់អើយដល់ហើយដល់ទៀតឡុងសពីដើរចូលអោបជង្គង់ឆ្វេងឡុងសពីអោបជង្គង់រំចង់ចេះអីដែរឯងជង្គង់រំចង់ជាយាមថយចង់ប្រកាសពីទៀតហើយលេខខូចគេឲ្យញ៉ាកណ្ដាលជួយមើលផងមើលអាយអើយដល់តាមឆ្វេងនេះឡុងសពីគេហៅក្បាច់ស៊ីរារឿងក្បាច់ចឹងក្បាច់មកចិត្តត្រូវបាទអានេះគេថាពោះវែកចាប់ពងចេញពីឆ្នាំផ្ទះឡុងសពីដេញតាមកាយឡុងសពីជង្គង់ហើយឈាមបានហើយរំចង់ចេញឈាមហើយអូយបាយហើយការរំចង់បាយហើយហើយមួយទៀតឡុងសពីជង្គង់អូសូមសរសើរដល់លោកសមីបាកៃនេះ9 10